អបសុកលេងឆ្នោតអាហ្នឹងរបៀបត្រងយកលុយប៉ុន្តែអត់ចាប់ទេត្រឡប់មកវិញការលាងលុយមិនមែនជាការដាក់សាប៊ូដាក់ទឹកលាងទេការលាងលុយគឺជាការបង្វិលលុយចូលក្របខ័ណ្ឌច្បាប់ធ្វើឲ្យលុយស្របច្បាប់ហើយមិនបានគេចង់ឲ្យស្របច្បាប់ពីព្រោះគេចង់យកលុយឆ្លងដែនដើម្បីធ្វើវិនិយោគដូច្នេះអំពើលាងលុយហើយពាក្យថាក្រខ្វក់ក្រខ្វក់មិនមែនលុយនឹងប្រឡាក់ទេក្រខ្វក់គឺលុយនឹងវាអត់តន់ស្របច្បាប់តែគេវាទៅក្នុងចរន្តលុយពិភពលោកបានអាហ្នឹងគេហៅកខ្វក់ហើយចុះប្រភពលុយកខ្វក់វាចេញពីណាមកចេញពីច្រើនយ៉ាងណាស់អំពើពុកលួយរបស់អ្នកដឹកនាំប្រទេសក៏លុយនឹងកខ្វក់ដែរចៅប្លន់ក៏លុយនឹងកខ្វក់ចៅឆបោកអនឡាញក៏លុយនឹងកខ្វក់មនុស្សកាប់ឈើកាប់ព្រៃព្រឹក្សាលក់ប្រមូលលុយពីប្រទេសមួយទៅប្រទេសមួយដែលធូរអាឡុងហើយត្រូវយកលុយទៅប្រើនៅក្នុងប្រព័ន្ធផ្សេងដែលមានច្បាប់តឹងតែងក៏ចាត់ទុកថាលុយកខ្វក់លុយកខ្វក់វាតតែមានច្បាប់ចែងបើវាអត់ច្បាប់ចែងទេអត់កខ្វក់ទេបានជាខ្ញុំនិយាយថាអារឿងលុយកខ្វក់ហ្នឹងមិនងាយយល់ទេ It's not easy to understand. It's not easy ណាបងប្អូនអញ្ចឹងបញ្យល់ចៅប៉ុណ្ណឹងចុះកុំឲ្យវាវែងតែមួយកន្លែងហ្នឹងណាខ្ញុំបញ្យល់រាប់ម៉ោងព្រោះរឿងអឺ dirty money, money laundering, anti money laundering, enforcing money laundering law, rules and regulation on money trafficking ត្រូវការការបញ្យល់ច្រើនណាស់ហើយបញ្យល់ហ្នឹងតតែសួរខ្ញុំអ្នកសួរខ្លួនឯងឆ្លើយខ្លួនឯងទៀតណាអញ្ចឹងឆ្លេះប៉ុណ្ណឹងណាកូនណាបាទមហាអំណាចអរគុណភិរមមហាអំណាចណាអូខេឆ្លើយនេះមុនសិនមហាអំណាចគេដឹងរឿងទាំងអស់ប៉ុន្តែគេទុកឲ្យប្រឡាក់ពណ៌ខ្មៅដល់ពេលមួយគេធ្វើស៊ីអានឹងនិយាយបែបសាមញ្ញនិយាយបែបនយោបាយគឺបើយើងនៅតែជាគ្នាគេនៅតែជាបកសម្ព័ន្ធគេល្មើសគេអាចបិទភ្នែកមួយបើកភ្នែកមួយបានណាបន្ទូតែបើយើងក្បត់សម្ព័ន្ធភាពគេទី1គេប្រើច្បាប់ទី2គេខោកក្បាលត្រង់ត្រង់វាអត់ខុសគ្នានឹងបន្ទូឯងជាមួយខ្ញុំទេក្មួយបើបន្ទូឯងជាមនុស្សពឹងពាក់ខ្ញុំបន្ទូឯងខុសត្រូវបន្តិចតួចខ្ញុំអនុគ្រោះប៉ុន្តែក្បត់ខ្ញុំខ្ញុំរុញបន្ទូឯងចូលស៊ីក្លូឬខ្ញុំខោកក្បាលបន្ទូឯងស្ដាប់បានទេដូចខ្ញុំរាប់អានជាមួយមនុស្សទូទៅអញ្ចឹងអញរាប់អានឯងតែបើអញ call ឯងហើយឯងធ្វើឆ្លើយដល់អញអញលុបទូរស័ព្ទអញ lock លេខនឹងចោលអញចាត់ទុកថាឯងមិនមែនអ្នកអញរាប់អានអានោះគ្រាន់តែការរាប់អានទេបនទូវាអញ្ចឹងណាកូនណាក្មួយវាអញ្ចឹងណាអីហ៎ឯងប្រធានរដ្ឋយោអីឯងក្តយហ៎បើឯងហៅអញបងអញខលឯងឯងយ៉ាងហោចណាស់ឯងប្រាប់អញប៉ុន្តែឯងចេញឆ្លើយដែរឯងកាច់រៀងឯងជឿតាមបាក់ពួកឯងអញអត់មានសុំទានឯងអញលុបទូរស័ព្ទឯងចោលអញខោកឯងវិញពួកម៉ាក់ក៏អញ្ចឹងដែរយល់ទេមិនបានអញ្ចឹងព្រោះយើងមិនមែនទៅត្រពងអាណាទេចុះមហាអំណាចវិញមហាអំណាចអត់មានទេមហាអំណាចតាណានៅក្នុងបកសម្ព័ន្ធលើកលែងឲ្យបានក្រៅបកសម្ព័ន្ធខោកបន្ទូអានឹងជីវិតប្រចាំថ្ងៃរបស់យើងណាកូនដាញ់ឆេង Lawrence Wong ណា Lawrence Wong said there was no rule base anymore វាមិនទៅកើតឥឡូវទេស្អីដែល Lawrence Wong និយាយវាមិនមែនទៅកើតឥឡូវវាកើតមុន Lawrence Wong became prime minister ទៅទៀត Rule base was in trouble long before Trump issue reciprocal tariff. So the reaction from Lawrence Wong វាដូចគ្នានឹងប្រទេសដទៃ When your pocket is not touched, when your pocket is not torn, when you're not hurt, you don't react. But when you know that you are losing money or you don't gain, then you react. So what Lawrence Wong said happened before he became prime minister. Okay ដាញ់ឆេងហ្នឹងមួយអឺ សូរិយាវង្សសូរិយាពងតើអាចទេជាលខោនរបស់អ្នកបញ្ជាទិញនិងអ្នកផលិតកូនអើយកុំឆោតពេកកូនកូនឯងគិតថាស្អីស្អីលខោននឹងហើយបានជីវិតកូនឯងរស់នៅអញ្ចឹងកូនឯងរៀនគិតលើសពីពាក្យថាលខោនកូនឯងដឹងទេរឿងដែលគេកំពុងទាស់គ្នានេះគឺជារឿងសេដ្ឋកិច្ចតែបើកូនឯងស្អីបន្តិចសាមកុកស្អីបន្តិចខុងបេងស្អីបន្តិចលខោនស្អីបន្តិចបាត់ដៃខ្មៅកូនឯងរស់នៅដោយសេចក្តីល្ងងហើយរៀនឲ្យចេះខាងសេដ្ឋកិច្ចកុំឲ្យស្អីឡើងសិតតែគេនឹងអីណាអីល្បិចឈឺសាច់អីរបស់ហ្នឹងសំដីមនុស្សល្ងងយើងរៀនយល់ដឹងពីសេដ្ឋកិច្ចកូនអ្វីដែលវាទាស់គ្នារវាងចិនអាមេរិកហើយនិងប្រទេសនានារួមទាំងកម្ពុជាផងគឺសេដ្ឋកិច្ចណាកូនសេដ្ឋកិច្ចណាចៅ OK អាហ្នឹងអញ្ចឹង play play ខ្ញុំឆ្ងល់រឿងតនរឿងតនកម្មសេដ្ឋកិច្ចអ្នកដឹកនាំសោយសុកលើគំនរមាសប្រាក់ផលវិបាកលើលើស្ដាប់អត់បានទេកូនអើយស្អីចឹងប៉ុន្តែគាត់តែកាត់យល់ណាទណ្ឌកម្មសេដ្ឋកិច្ចទៅលើប្រទេសណាក៏ដោយវាពិបាកតែអ្នកក្រីក្រទេអាអ្នកមានវាដែរពិបាកអីបើគេដាក់ទណ្ឌកម្មទៅលើកូរ៉េខាងជើងអាគឹមចុងអ៊ុនមានពិបាកអីណាបើគេដាក់ទណ្ឌកម្មទៅលើវៀតណាមមេដឹកនាំវាមិនពិបាកបើសពថ្ងៃនេះស៊ីជីនពីងទៅទៅទស្សនកិច្ចនៅកម្ពុជាអ្នកណាក៏ជឿថាប្រទេសចិនកំពុងតែធូរធារដែរចិនដេកតាមថ្នល់មានណាដឹងទេហើយអ្នកដែលបានទៅទស្សនានៅប្រទេសចិនក៏អត់ដឹងថាចិននឹងវេទនាប៉ុណ្ណាដែរពីព្រោះអីទៅតែទីក្រុងនៅអាមេរិកក៏អញ្ចឹងដែរវាតល់តែសិក្សាស៊ីជម្រៅទៅដឹងថាប្រទេសមួយមួយវាមានលំបាកសំណុកប៉ុណ្ណាអញ្ចឹងធម្មតាទេកូនណាណា OK ផាន់ច័ន្ទណាសូម៉ាណូធម្មតាប្រទេសអភិវឌ្ឍរកចំណូលបានច្រើនពីប្រទេសផ្សេងផ្សេងទើបសល់លុយអភិវឌ្ឍប្រទេសរបស់ខ្លួនហេតុអ្វីបានជាអាមេរិកមាន trade deficit ជាមួយប្រទេសផ្សេងផ្សេងជាច្រើនវិញរឿង trade deficit នេះបើនិយាយពីចំនួនទំនិញឆ្លងដែនគេហៅថាពាណិជ្ជកម្មខាងទំនិញនិងផលិតផលណាអាមេរិកមាន trade deficit ជាមួយនឹងប្រទេសធំធំ10ក្នុងចំណោម199ប្រទេសហ្នឹងមាន trade deficit ធំធំជាមួយនឹងប្រទេស10ហើយនៅក្នុងចំណោម199ប្រទេសហ្នឹងមាន trade deficit ជាមួយប្រទេសជាង100នេះបាននិយាយអំពីចំនួនទំនិញចំនួនទំនិញនិងផលិតផលនិយាយអំពីចំនួនទំនិញនិងផលិតផលណាណានេះនេះបាននិយាយពីចំនួនទំនិញនិងផលិតផលណានេះបាននិយាយពីចំនួនទំនិញនិងផលិតផលតែបើនិយាយអំពីអឺពាណិជ្ជកម្ម digital ណាបាននិយាយអំពីអឺណាបាទសំទោសខ្ញុំប៉ះជើងខ្ញុំតិចបើនិយាយពីចំនួន digital និងបតង់អន្តរជាតិបើនិយាយពីចំនួន digital និងបតង់អន្តរជាតិអាមេរិកអត់សូវមាន deficit ទេហើយចុះហេតុដូចម្ដេចបានជាត្រាំរករឿងលើ trade deficit ខាងផលិតខាងផលិតផលបាទមិនបានជាត្រាំរករឿង trade deficit ខាងផលិតផលមិនក៏ត្រាំរករឿងសំទោសមិនក៏ត្រាំរករឿងលើ trade deficit ខាងផលិតផលមិនបានត្រាំរករឿងពីព្រោះត្រាំត្រូវការចំណេញណាអាមេរិកកាំងវាមាន trade របស់វាជាមួយពិភពលោកនឹងច្រើនយ៉ាងមួយ trade ផលិតផលនិងទំនិញមួយទៀត trade digital មួយទៀត trade services មួយទៀត trade បតង់បើបូក trade ទាំងអស់ deficit របស់អាមេរិកវាទាបទេអាហ្នឹងអញ្ចឹងណាហ្នឹងតាក់ទងរឿង trade OK ហ្នឹងតាក់ទងរឿង trade តិចខ្ញុំងាកចង់ងាកឡើងទៅប៉ះជង្គង់ខ្ញុំកន្លែងរបួសដល់សោះដល់សោះ ដល់អញ្ចឹងតើរើចុះរើឡើងចាស់ប៉ះជើងចាំតិចបាទដូច្នេះរឿង trade deficit នេះហើយដែលក្មួយសួរថាប្រទេសមួយមួយហ្នឹងគេចំណេញទៅគេកសាងប្រទេសបានណាមិនមែនប្រទេសទាំងអស់កសាងប្រទេសបានដោយសារចំណេញទេកូនការកសាងហេដ្ឋារចនាសម្ព័ន្ធការកសាងកងទ័ពការកសាងអីអីជួនកាលកសាងលើបំណុលទេកូនមិនមែនថាអូយតែកសាងប្រទេសដែលចេះតែកសាងហ្នឹងដឹងតែមានចំណូលឧទាហរណ៍កម្ពុជាកសាងសម្បើមប៉ុន្តែមិនមែនកម្ពុជារលុយបានណាកម្ពុជាកសាងអ្វីអ្វីទាំងអស់ដែលនាយករដ្ឋមន្ត្រីដើរសម្ពោធហ្នឹងគឺខ្ចីគេអាមេរិកកាំងវាកសាងរបស់វាហ្នឹងក៏ខ្ចីគេដែរគ្រាន់តែកម្ចីរបស់វាហ្នឹង72%វាខ្ចីពីប្រជាជនអាមេរិកកាំងចំណែកកម្ពុជាមិនដឹងប្រមាណភាគរយទេខ្ចីពីចិននេះចឹងដែរតែសប្តាហ៍ថ្ងៃហ្នឹងនៅក្នុង12,000លាននៃបំណុលហ្នឹងចិនវាជាម្ចាស់បំណុលរបស់កម្ពុជាប្រហែលជា6ទៅ8,000លានតើបានទេដូច្នេះមិនមែនមានន័យថាប្រទេសដែលគាត់ផ្ទះខ្ញុំធំមិនមែនមានលុយមិនមែនមានន័យថាខ្ញុំរកចំណូលបានទេខ្ញុំចម្ពាក់គេណានេះគឺជាការយល់ដឹងហ្នឹងកូនណាអូខេសាម៉ាណូសៀនកម្ពុជាចំនួនក្រោយនៅអាមេរិកចេះនិយាយភាសាខ្មែរដែរឬទេចេះកូនខ្ញុំមិនចេះតាកូនដល់គេដតីចេះច្រើនសំបីតែចៅខ្ញុំក៏ចេះនិយាយខ្មែរដែរណាជួនកាលនៅពីតូចវាអត់ចេះទេដល់ទៅធំឡើងវាចេះហើយកូនស្រីខ្ញុំវាចេះទាំងធ្វើអីអីដោយសារ YouTube ទេតើច្បាប់នឹងកើតពីពេលណាមកច្បាប់ប្រឆាំងការលាងលុយនឹងគឺកើតឡើងបន្តិចម្ដងបន្តិចម្ដងជាមួយនឹងច្បាប់ធនាគារហើយនឹងច្បាប់ហិរញ្ញវត្ថុហើយច្បាប់នឹងកើតច្រើនក្រោយឆ្នាំ1945ណា nature បាទរឿងលាងលុយនឹងត្រូវនិយាយថែមទៀតប៉ុន្តែមិនឲ្យវែងពេកណាណាតើសេដ្ឋកិច្ចប្រទេសចិនទៅជាយ៉ាងណាបើអាមេរិកដាក់ពន្ធយ៉ាងហ្នឹងអត់ទេអត់ទៅណាទេសេដ្ឋកិច្ចចិនកំពុងតែអោនភាពសប្ងៃមិនមែនដោយសារអាមេរិកទេនិយាយចំសេដ្ឋកិច្ចចិនកំពុងមានបញ្ហាតែមិនមែនដោយសារអាមេរិកទេគឺដោយសារស៊ីជីនពីងប្រជាជនចិនក៏គាត់ដឹងដែរថាអាស៊ីជីនពីងនឹងដឹកនាំប្រទេសឲ្យហិនហោចតែប្រជាជនចិនគាត់និយាយអត់បាននិយាយគេចាប់នឹងមួយមួយទៀតប្រជាជនចិនមួយចំនួនក៏ដូចប្រជាជនខ្មែរដែរខ្មែរដែលលាយដោយសារសេអនុប៉ុន្តែក៏មានខ្មែរមួយចំនួនចាត់ទុកតែសេអនុអ្នកមានបុណ្យខ្មែរក៏ដឹងដែរថាមេដឹកនាំខ្លះបំផ្លាញប្រទេសប៉ុន្តែខ្មែរក៏សប្បាយនឹងមេដឹកនាំថាមេដឹកនាំនោះជាមេដឹកនាំអស្ចារ្យនៅស្រុកចិនចិនមួយចំនួនគេដឹងថាស៊ីជីនពីងបំផ្លាញសេដ្ឋកិច្ចចិនហើយមួយចំនួនគេថាស៊ីជីនពីងនេះវាអស្ចារ្យអានឹងអញ្ចឹងណាតែចំពោះខ្ញុំវិញសេដ្ឋកិច្ចចិនមិនមែនអាមេរិកធ្វើបាបទេគឺស៊ីជីនពីងហ្នឹងវាបំផ្លាញសេដ្ឋកិច្ចវាសេដ្ឋកិច្ចវាឥឡូវអត់ល្អទេតួលេខសិទ្ធិភូតទេណារឿងទិញគ្រីបតូមិនចំជាលាងលុយទេប៉ុន្តែអឺដិតវ៉ាឯងគិតថាអញ្ចឹងណាមិនចំជាលាងលុយទេចាំខ្ញុំនិយាយពេលក្រោយចុះដូច្នេះអារឿងលាងលុយហ្នឹងកូនឯងមិនទាន់យល់វាទេរឿងហ្នឹងវាស្មុគស្មាញអូខេហេតុអ្វីអាមេរិកលក់យន្តហោះចាំបាច់ប្រកាសជាសាធារណៈមិនលក់ស្ងាត់ស្ងាត់អានឹងស្រេចតែគេតានិស័យឯងសួរអញ្ចឹងវាអត់ប្រយោជន៍ស្រេចតែគេតែការលក់ដូរគេចង់ប្រកាសក៏គេប្រកាសគេមិនប្រកាសក៏មិនប្រកាស